ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី11ខែ8ឆ្នាំ2024មែនទេទៅជាទូទៅឥឡូវបាញ់ថ្ងៃសៅរ៍ថ្ងៃអាទិត្យនេះខ្ញុំព្យាយាមទៅមើលការងារហើយអត់សូវបានធ្វើព័ត៌មានបងប្អូនសួរច្រើនមែនទេតើជាមួយនឹងហាងឆេងមាសនៅថ្ងៃច័ន្ទក៏ដាច់ចិត្តធ្វើហាងឆេងមាសហើយមើលទៅលើទិន្នន័យមួយចំនួនមាសម្សិលមិញគឺបិទនៅក្នុងតម្លៃខ្ពស់របស់វាគឺ295ដុល្លារនៅក្នុង 1G ឬក៏ស្មើនឹង2430ដុល្លារចុច70សេនក្នុង1អោនឬក៏2953ដុល្លារចុច98សេននៅក្នុង1ដំឡឹងឬក៏78.15សេនក្នុង1ក្រាម78150.02នៅក្នុង1គីឡូសំណួរសួរថាតើមាសនឹងបន្តកើនឡើងទេក្នុងអតីតកាលការក្លាប់តើតើជាមួយនឹងបញ្ហាពុនហ៊ុនអាស្រ័យចិត្តដល់ថ្ងៃបងពុនថ្ងៃ20គឺបិទខ្លុកហ្នឹងហើយសម្រាប់អនឡាញដាក់សាប់មីតឯកសារ e-commerce ហ្នឹងគឺថ្ងៃ22ស្គីប្រកាសពុនជាប់ពុនតែតើជាមួយនឹងការដួលរលំឬក៏ការបារម្ភនៃការដួលរលំនៃផ្សារហ៊ុននៅក្នុងតំបន់អាស៊ីហ្នឹងបានធ្វើឲ្យតម្លៃមាសហក់ឡើងលើតម្លៃ2420បន្តរហូតដល់2440ហើយគេរំពឹងថានៅក្នុងសប្តាហ៍ក្រោយណាវានឹងកើនឡើងរហូតដល់2460ដុល្លារនៅក្នុងអោនឬក៏វាអាចឡើងរហូតដល់2480វាជាការរំពឹងទេប៉ុន្តែបើយើងមើលកម្លាំងវិញណាបងប្អូនវាហាក់បីដូចជារឿងស្ដួយស្ដាងតិចហើយខ្ញុំក៏នឹងប្រាប់បងប្អូនថាបើគាត់ស្ដួយស្ដាងបងប្អូនគាត់ឃើញសង្គ្រាមនៅតំបន់កាហ្សាដែលមានការវាយប្រហារតាមរយៈអ៊ីស្រាអែលហើយមានការកោតទោសខ្លាំងមែនទេអញ្ចឹងយើងក៏សួរថាតើការវាយប្រហាររបស់អ៊ីស្រាអែលនឹង support តម្លៃមីសណាទេបញ្ហាសង្គ្រាមនៅប្រចាំប្រទេសវាបានរុញតម្លៃមីសឲ្យឡើងមុនមួយរយៈទៅហើយតាំងពីចូលឆ្នាំខ្មែរនៅក្នុងឆ្នាំហ្នឹងមែនការវាយគ្នារវាងអ៊ីស្រាអែលជាមួយនឹង Hamas ការតាំងតាំងជាមួយនឹងអ៊ីរ៉ង់គឺជាផ្នែកមួយនៃការរុញតម្លៃមីសធ្វើឲ្យបណ្ដាប្រទេសផ្សេងៗជាពិសេសឥណ្ឌាបច្ចុប្បន្នខ្លះជាអ្នកណែនាំមុខទិញមីសទុកដើម្បីការពារនៅផ្នែកប្រព័ន្ធហិរញ្ញវត្ថុរបស់ខ្លួនហើយអាព័ត៌មានពីម្សិលមិញហ្នឹងណាពីគាត់ជា support មួយទេរឿងដែលគេសំខាន់ពីព្រោះមានឥឡូវវាស្ថិតនៅក្នុងតម្លៃមួយខ្ពស់ហ្នឹងបងប្អូន2400ឯណា2400ដុល្លារនៅក្នុង1អោនជាងឬក៏យើងអាចនិយាយថាក្បែរ300ដុល្លារនៅក្នុងមួយជាងគឺជាតម្លៃខ្ពស់ហើយស្រាប់ហើយអ្វីដែលវាត្រូវបំបែកណាគឺបំបែកលើសតម្លៃ300ដុល្លារ310ដុល្លារនៅក្នុងមួយជាងអញ្ចឹងដើម្បីធ្វើការសន្និដ្ឋានថាតើមាសនៅក្នុងឆ្នាំ2024វាអាចបិទប្រចាំនៅក្នុងតម្លៃ2500 2600 2700ឬក៏3000ដុល្លារនៅក្នុងមួយអោនអញ្ចឹងអាកម្រិតកម្ពស់របស់វាមួយវាមិនមែនចេះតែងាយបំបែកទេហើយអ្វីដែលគេសង្ឃឹមឬក៏គេយកចិត្តទុកដាក់ខ្លាំងនៅក្នុងសប្តាហ៍ក្រោយដូចយើងបានជជែកគ្នាគឺតើតើជាមួយនឹងការកាត់បន្ថយថាការប្រាក់ដែលកាត់បន្ថយថាការប្រាក់នោះគឺគេមើលឃើញទៅនៃតាម Fed Watch គឺមាន 50% 50% អជាស័យ 50 BPS ដែល Fed អាចកាត់បន្ថយថាការប្រាក់កាត់ពី 5.5 មក5គុតតែម្ដង 5% គុតមកដែលកន្លងមកយើងឃើញមានតែ 0.25 ឬក៏ 25 BPS នៃទិន្នន័យដែលអាចកាត់បានតាមរយៈ Fed ទៅណាប៉ុន្តែនៅពេលដែលយើងមើលទៅលើទិន្នន័យចប់មួយចំនួនគឺឃើញវាបែបហ្នឹងចឹងធ្វើឲ្យតម្លៃមានហើយតែកើនឡើងប៉ុន្តែដូចខ្ញុំជំរាបជូនបងប្អូនអញ្ចឹងណាបើយើងវិភាគបងប្អូនវិភាគទៅលើតន្ត្រីមួយចំនួនណាបងប្អូននឹងឃើញថា Fed ត្រូវចាំបាច់កាត់បន្ថយថ្នាក់ប្រាក់ត្រូវពេលដែលបងប្អូនមើលទៅរឿងមួយចំនួនទៀត
ខ្ញុំជឿជាក់ថានៅក្នុងខែ9ក្នុងខែ9ហើយខ្ញុំដឹងថាអ្វីដែលខ្ញុំនិយាយនេះគឺនិយាយតាំងពីអង្គអើយមកហើយអង្គអើយមកហើយថាហ្វេននឹងបន្តរសារត្រាយការប្រាក់របស់ខ្លួនដើម្បីដោះស្រាយនៅបញ្ហាមណុលបន្តមកទៀតឥឡូវមានបញ្ហារឿងវិបត្តិតែគេនិយាយថាសហរដ្ឋអាមេរិកនឹងធ្លាក់ចូលក្នុងវិបត្តិហើយវាកោលនៅក្នុងវិបត្តិហ្នឹងណានឹងមានបណ្ដាលមានការបោះពុំលុយជាច្រើនធ្វើឲ្យតម្លៃលុយនឹងធ្លាក់ចុះអញ្ចឹងប្រសិនបើ Fed គាត់កាត់បន្ថយអត្រាការប្រាក់នៅក្នុងខែ9ហ្នឹងគឺបង្ហាញពីសញ្ញាមួយគេហៅថា pivot គឺរដ្ឋនាគាររបស់សហរដ្ឋអាមេរិកហ្នឹងគឺមានការជាប់គាំងត្រូវការកាត់បន្ថយអត្រាការប្រាក់បន្តដូចនៅក្នុងឆ្នាំ2020ឬនៅក្នុងឆ្នាំ2001-2002ដែលខ្ញុំធ្លាប់បានលើកឡើងបងប្អូននៅមើលវីដេអូខ្ញុំភ្លេចអត់ស្អីនេះទេតើតែមើលទៅលើតន្ត្រីខ្លះមួយចំនួនទៅយកមកនិយាយប្រាប់បងប្អូនតាមរយៈពេលថ្ងៃហ្នឹងណាចឹងវានឹងធ្វើឲ្យមានចលាចលទៅលើផ្នែកសេដ្ឋកិច្ចកាន់តែខ្លាំងឡើងធ្វើឲ្យតម្លៃរបស់ដុល្លារហ្នឹងអាចមានបញ្ហាធ្លាក់បន្តពីការកាត់បន្ថយអត្រាការប្រាក់ដែលខណៈពេលបច្ចុប្បន្ននេះសហរដ្ឋអាមេរិកត្រូវការតម្លើងអត្រាការប្រាក់សរុបមកវិញខ្ញុំសរុបឲ្យបងប្អូនមកវិញហើយខ្ញុំនិយាយតទៅទៀតសូមមកវិញបងប្អូននៅក្នុងអាទិត្យនេះបើប្រសិនជាបងប្អូនឃើញមាសឡើងដល់កម្រិតណាមួយដែលបងប្អូនអាចលក់បានទៅទៀតនៅខ្ញុំនិយាយសម្រាប់អ្នកដែលគាត់ទិញលក់មាសទិញលក់មាសហ្នឹងណាសម្រាប់ដែលបងប្អូនដែលសន្សំមាសបងប្អូនទុកទៅហើយបងប្អូនត្រូវការលុយពេលណាលក់ទៅព្រោះអ្នកដែលទិញពីអាចចន្លោះថោកថោកដែលខ្ញុំធ្លាប់និយាយកន្លងមកហ្នឹងគឺគាត់បានចំណេញហើយអញ្ចឹងអ្នកដែលគាត់ត្រូវការលុយដូចគ្នាដែរគាត់ទិញយូរហើយក៏មិនដែរបានលក់សោះលក់ទៅបងប្អូនលក់ចោះហើយបងប្អូនអាចទិញមកវិញបន្ទាប់ពីអានេះក្នុងលក្ខខណ្ឌរបស់វិការឡើងដូចខ្ញុំហ្នឹងណាខ្ញុំបញ្ជាក់ម្ដងទៀតព្រោះនៅក្នុងខែ9ខ្ញុំជឿជាក់ថាមានការកម្មថយថាការប្រែនៅពេលដែលវាមិនកាត់បន្ថយថាបានវាត្រូវធ្លាក់ចុះម្ដងទៀតនៅក្នុងតម្លៃមួយផ្សេងទៀតវាអាចថោកជាងនឹងឆ្ងាយវាអាចថោកនៅក្នុងរង្វង់2300អញ្ចឹងទៅមាននៅក្នុងក្របនៅតម្លៃហ្នឹងហ្វើមនឹងតម្លៃហ្នឹងប៉ុន្តែបងប្អូនអាចចំណេញដែរគាត់ទិញមាសឬក៏គាត់មានមាសច្រើនណាហើយបងប្អូនមាសតិចមានមាសតិចតួចឬក៏ម៉មហ្នឹងក៏បងប្អូនអាចទិញបានក៏បងប្អូនអាចលក់បានដែរព្រោះយើងអត់ដឹងថាវានឹងអាចដាក់នៅក្នុងតម្លៃណាទេប៉ុន្តែយើងអាចដឹងថាវានឹងធ្លាក់ម្ដងទៀតនៅក្នុងខែ9បន្ទាប់ពីរបាយការណ៍នៃការកាត់បន្ថយអត្រាការប្រាក់និងមិនកាត់បន្ថយអត្រាការប្រាក់ទេថ្ងៃនេះហាក់ដូចជាជជែកគ្នាច្រើនអំពីរឿងទាំងអស់ហ្នឹងហាក់បីដូចជាមិនបាយឬពណ៌មានបងប្អូនអត់តែកទៅជាមួយពាក្យថាវិបត្តិពាក្យថាវិបត្តិទៅវាកើតឡើងលុះត្រាតែគ្រប់យ៉ាងនៅក្នុងសហរដ្ឋអាមេរិកវាបង្ហាញពីសញ្ញាវិជ្ជមានទាំងអស់ចឹងយើងឃើញរបាយការណ៍ការងាររបស់សហរដ្ឋអាមេរិកមានភាពចុះខ្សោយរបាយការណ៍តទៅជាមួយនឹង GDP របស់សហរដ្ឋអាមេរិកត្រីមាសទី1ត្រីមាសទី2ត្រីមាសទី3វាត្រាក់បន្តិចត្រីមាសទី1ទី2បង្ហាញពីសញ្ញាល្អរបស់វាប៉ុន្តែអ្វីដែលយើងឃើញហើយវាល្អទៀតណាដែលវាអាចនៅថាមានទឹកមាត់សម្រាប់ Fed បានឬក៏រដ្ឋនាគាររបស់សហរដ្ឋអាមេរិកបានគឺតទៅជាមួយនឹងអារម្មណ៍អ្នកទិញឬក៏ការចំណាយលុយអំណាចនៃការចំណាយលុយរបស់អ្នកទិញនៅក្នុងសហរដ្ឋអាមេរិកនៅបង្ហាញភាពល្អឡើយទេទោះបីវាចុះថយក្តីទោះបីវាចុះថយក្តីហើយវាស្របពេលដែលសហរដ្ឋអាមេរិកចាំបាច់ត្រូវតែបន្ថយក្នុងការរក្សាអត្រាការប្រាក់ដើម្បីធ្វើយ៉ាងណាឲ្យដុល្លារមានសុខភាពល្អហើយធ្វើយ៉ាងណាដើម្បីអារម្មណ៍នៃការភ័យខ្លាចនៃវិបត្តិដែលបង្កើតចលាចលក្នុងសហរដ្ឋអាមេរិកកើតមានណាវាត្រូវការចាំបាច់ឲ្យ Fed ឬក៏រដ្ឋនាគាររបស់សហរដ្ឋអាមេរិកនេះរក្សាអត្រាការប្រាក់នៅក្នុងភាពវិធមវិធានមួយហើយប៉ះសិនបើត្រីមាសទី3ចាប់ដើមល្អប្រសើរមកវិញព្រោះធម្មតាខេត្តការគ្រប់យ៉ាងវាមានការផ្លាស់ប្ដូរទៅតាមគោលនយោបាយសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកបងប្អូនខ្ញុំចង់បញ្ជាក់ថានៅពេលហ្នឹងបងប្អូនអាចនិយាយថាចុះបើសិនជាមិនកាត់50 BPS ឬក៏ 0.50% នៃអត្រាការប្រាក់គេអាចកាត់25បានតើពីព្រោះការពីមុនថាចង់កាត់25ហើយរបស់ការកាត់25ហ្នឹងតើ
មានអត្រាខ្វះប្រាក់ពួកមែនទេអឺបើនិយាយមែនទែន Fed ស្ទើរតែ 100% អាចកាត់អត្រាការប្រាក់ 0.50 ហើយបើបន្ថយមក 0.25 ក៏បានដូចគ្នាដែរប៉ុន្តែអ្វីដែល Fed ចង់បានគឺដៅដែល Fed ចង់បានគឺមិនមែនជាការកាត់បន្ថយការប្រាក់ទេគឺជាគោលដៅក្នុងការរក្សាអត្រាការប្រាក់ឲ្យស្ថិតនៅក្នុងកម្រិតខ្ពស់ហើយយូរទៅតាមតែអាចទៅបានអញ្ចឹងសូមមករួមបងប្អូននៅក្នុងអាទិត្យក្រោយប៉ះសិនបើមាសបងប្អូនសួរថាមាសបើខាងឆេងឡើងអត់នៅក្នុងថ្ងៃច័ន្ទអាចនឹងធ្លាក់បន្តិចមិនថាបន្តបន្តិចវាខ្លាំងឡើងមកវិញណាព្រោះមាសវា support ទៅរឿងច្រើនហើយប៉ុន្តែពេលដែលសិនជាការវិភាគតទៅជាមួយនឹងការកាត់បន្ថយថាការប្រាក់នឹងវាកាត់ឡើងច្រើនទៅវាធ្វើឲ្យតម្លៃវាប្របាក់ឡើងទៅវិញប្របាក់ឡើងទៅវិញអញ្ចឹងវាក្នុងកម្រិតណាមួយខ្ពស់បងប្អូនឃើញថាវាល្មមចំណេញហើយបងប្អូនលក់ទៅហើយរងចាំតិចមកវិញមកប្រៅទៀតណាតិចមកវិញនៅក្នុងខែ9នឹងសម្រាប់បងប្អូនដែលលេងបិទបើក account តម្លៃមាសហើយជូនពរឲ្យបងប្អូនចំណេញចំណេញបានច្រើនហើយចំណេញ2-3តង់ចឹងទៅគ្រប់គ្នាហើយ complete ធ្វើបុណ្យណាបងប្អូនសូមអរគុណសូមជម្រាបលា